ួស្តីបងប្អូនទាំងគ្នាសូមមកតបខមមិនបងក៏សួរថាហេតុអីបានគេគ្របតង់តង់ជួយអតង់នេះគេគ្របដើម្បីកុំឲ្យវាដោះស្មៅអូកាលពីវគ្គមុនខ្ញុំដើរគ្របនេះតែមានបងប្អូនខមមិនច្រើនគាត់សួរតែហេតុអ្វីចាំបាច់គ្របតង់ហ្នឹងនិយាយទៅតង់ហ្នឹងគ្របដើម្បីកុំឲ្យវាដោះស្មៅហើយតាំងពីដូចជាមិនពី3ខែមុន2ខែនេះឥឡូវបានបេះហើយអ្នកនរគ្នានិយាយថាផ្លែច្រើនតែនេះទៅបានបេះលឹកដំបងអញ្ចឹងផ្លែធំធំមកបងប្អូនអើយបាយបាយនេះមកនេះភ្លុះអ្នកនរគ្នាផ្លែល្អល្អអានិយាយទៅទៅមួយតែផ្លែពីរតែខ្ញុំឃើញស្អាតពេកខ្ញុំຕົກវាមើលអញ្ចឹងណាមានបងប្អូនមួយទៀតគាត់បានខមមិនអូនិយាយទៅខមមិនច្រើនណាបងប្អូនទាំងអស់គ្នាគាត់សួរថាធ្វើម៉េចបានណឺធ្វើម៉េចបានមកកូរ៉េបានអញ្ចឹងណាបងប្អូនខ្លះគាត់នៅខ្មែរគាត់អត់ដឹងគឺគាត់ចង់ដឹងថាធ្វើរបៀបម៉េចបានមកកូរ៉េអញ្ចឹងបងប្អូនទាំងអស់គ្នាទៅរៀនភាសាកូរ៉េណាអ្នកនរគ្នាចឹងខាងសាលាគេនឹងប្រៀបអីទៅអាវីដេអូនោះខ្ញុំនិយាយតែប្រមាណដងអ្នកនរគ្នាតែគាត់ថាមានបងប្អូនខ្លះទៀតគាត់មកតាមក្រុមហ៊ុនអ្នកនរគ្នាអត់ដឹងក្រុមហ៊ុនណានៅក្នុងខេត្តកំពង់ឆ្នាំងឬឃើញគេផុសថាចាញ់បោកគេច្រើនប្រមាណ100,000អញ្ចឹងមានតែនៅក្រសួងការងារទេណាអ្នកនរគ្នាតែមិនបោកអញ្ចឹងបងប្អូនត្រូវទៅដាក់ពាក្យរៀនប្រឡងភាសាកូរ៉េអញ្ចឹងណាបងប្អូនអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នេះទេបងប្អូនទាំងគ្នាបាយបាយតង់នឹងគឺខែវើញ៉ាបងប្អូនខែរហូតដល់មុខខែតាមផ្លូវអញ្ចឹងបងប្អូនទាំងគ្នាអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នេះទេបងប្អូនបាយបាយ